បើនេះញាតិញោមអឺតោពហិគឺចាត់រួចរាល់ហើយញោមណាព្រោះតែថាមិនវាភ្លៀងតិចដល់ឲ្យវារឿងយឺតយ៉ាវព្រោះដល់ជាងតំចាប់ដើមបានប៉ុណ្នេះហើយនៅខាងលិចខាងលិចអានេះខាងជើងខាងជើងហើយនៅខាងលិចខាងលិចហើយខាងត្បូងគឺទើបតែបានពាក់កណ្ដាលទេព្រោះហើយគឺពេលលាបហើយហើយមានអារម្មណ៍ថាស្អាតដូចពហិថ្មីអញ្ចឹងព្រោះទាំងនៅកលឹងត្រីអីគ្នានេះនៅទេព្រោះអានេះកាលហ្នឹងត្រូវតែលាបហើយប៉ុន្តែដោយសារអស់ថ្នាំអស់ថ្នាំតែជាមកជាវមកក្រោយព្រោះនេះក៏ហើយព្រោះហើយរួចរាល់ឯខាងត្បូងទៅបានពាក់កណ្ដាលហើយជាងកំពុងតែបន្តដំណើរធ្វើនេះក៏ត្រូវលាបដែរខ្ញុំទាំង8ទាំងអីតែធ្វើឥឡូវហើយសិនលើហើយបានក្រោយទាំងដងតុងរៃជាងកំពុងធ្វើព្រោះនេះនៅនេះតិចទូខាងលើនៅទាំងអស់តនហើយទេដោយសារភ្លៀងផងអីផងនេះនៅខាងកើតនៅទាំងអស់ខ្ញុំព្រោះតែដើមពោញាតិញោមនៅចិត្តវត្តអាចនឹងដឹងណាព្រោះនេះនៅដែរព្រោះមួយធ្វើពីជើងមកទិញមកនេះហើយប្រហើយចុងក្រោយគឺខាងកើតហ្នឹងឯងនេះនៅដែរព្រោះចឹងថតស្កាមភាពតែប៉ុណ្ណេះព្រោះអញ្ចឹងប្រានប៉ូលីញាតិញោមទាំងអស់គ្នាព្រោះសុខសប្បាយអស់គ្នាប្រានប៉ូលី